សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹង Channel Little Game អូខេចឹងនៅក្នុងវីដេអូមួយនេះដែរគឺខ្ញុំមកប្រាប់អ្នកទាំងអស់គ្នាឲ្យធ្វើការ Pre-order ដើម្បីទទួលបាននៅ Card Stamp ដើម្បីយកទៅធ្វើការបង្វិលនៅក្នុង Event KOF អ្នកទាំងអស់គ្នាចឹងសម្រាប់ Event នេះគឺពេលដែលវាចេញម៉ោង3ភ្លាមៗហ្នឹងវាអត់មាននៅកន្លែង KOF Strict នេះទេគ្នាយើងកន្លែងនេះដើម្បីអ្នកទាំងអស់គ្នាធ្វើការចុច Pre-order ទៅយើងនឹងទទួលបាននៅ Card Stamp ចំនួន1អ្នកទាំងអស់គ្នានេះគឺពេលដែលយើងសូទៅលើប្រអប់ហ្នឹងទៅពេលដែលយើងបើកមកនឹងទទួលបានជាមួយនឹងកាត KOS stamp ហ្នឹងគឺចំនួន1ដើម្បីយកទៅធ្វើការ draw នៅកន្លែង event KOS ចឹងកន្លែងហ្នឹងគឺបើសិនជាអ្នកទាំងអស់គ្នាអត់បានធ្វើការចុច pre-order ទេគឺយើងនឹងមិនទទួលបានទេនៅពេលដែលដល់ថ្ងៃទី29ចឹងគ្នាយើងធ្វើការ pre-order ពីឥឡូវទៅដើម្បីចោះឈ្មោះចូលរួមនៅក្នុង event មួយហ្នឹងឥឡូវខ្ញុំធ្វើការ pre-order នៅថ្ងៃចុងប្រអប់ហ្នឹងគេឲ្យយើងបើកនៅថ្ងៃទី29នៅក្នុងខែ5នេះតែម្ដងចឹងអ្នកទាំងអស់គ្នាធ្វើការរងចាំទៅវានៅសល់រយៈពេល1អាទិត្យទៀតចឹងគ្នាយើងកុំភ្លេចធ្វើការ pre-order ដើម្បីទទួលបាននៅកាត់ stamp យកទៅចាប់ជាមួយនឹង event KOS ហើយក្នុងនេះគេបានដាក់បញ្ជាក់អ្នកទាំងអស់គ្នាក្នុងការបង្វិលហ្នឹងបើសិនជាអ្នកទាំងអស់គ្នាធ្វើការបង្វិលនៅក្នុង event KOS ហ្នឹងបានចំនួន3ដងគឺយើងនឹងទទួលបានជាមួយនឹង skin normal 1ហើយពេលដែលយើងធ្វើការបង្វិលបាន5ដងគឺយើងនឹងទទួលបានជាមួយនឹង elite skin គឺចំនួន1គឺជា skin ដាច់នឹងហើយចឹងពេលដែលគ្នាយើងធ្វើការបង្វិលបានចំនួន10ដងនៅក្នុង event KOS ហ្នឹងគឺយើងនឹងទទួលបានជាមួយនឹង skin Leona 1គឺជា skin របស់ Karina គឺជា skin care ដូចគ្នាដែរឥឡូវយើងចូលមកកន្លែង event KOS មកនឹងហើយចឹងនៅកន្លែងនេះអ្នកទាំងអស់គ្នាសម្រាប់គ្នាយើងនៃគាត់មានលុយនឹងគាត់អាចធ្វើការបង្វិលពីឥឡូវបានក៏ប៉ុន្តែគ្នាយើងគាត់អត់ចង់អស់លុយច្រើនទេគឺយើងធ្វើការរងចាំវាមួយអាទិត្យទៀតទៅកុំទាន់អាលធ្វើការបង្វិលនៅក្នុង event មួយនឹងអីយើងចាំប្រហែលជាមួយអាទិត្យទៀតយើងនឹងមានថេសដែលគេឲ្យយើងធ្វើការបំពេញនឹងយើងគ្រាន់តែធ្វើការ top up ឬក៏លេងជាមួយនឹង friend របស់យើង share event ចូលទៅកាន់ Facebook អីទៅគឺអ្នកទាំងអស់គ្នានឹងអាចទទួលបានជាមួយនឹងការ stamp នឹងបន្ថែមទៀតដើម្បីយកមកបង្វិលនៅត្រង់កន្លែងនេះគឺវាមិនសូវជាចំណាយអស់លុយច្រើនព្រោះអីកន្លែងហ្នឹងគឺវាចំណាយអស់លុយច្រើនមែនទែនគ្នាយើងសម្រាប់ការទទួលបានជាមួយនឹង skin KOS ហ្នឹងនឹងឯងចឹងនៅក្នុងការបង្វិល KOS ហ្នឹងគឺកន្លែង bingo នេះពេលដែលអ្នកទាំងអស់គ្នាធ្វើការ draw បាន10ដងគឺយើងនឹងទទួលបាន bingo 1ចឹងbingo នឹងឧទាហរណ៍ថាអ្នកទាំងអស់គ្នាបង្វិលវាបាន3អញ្ចឹង3ហ្នឹងបើសិនជាវានៅជួរ3ចុះមកក្រោមចេះគឺអ្នកទាំងអស់គ្នានឹងទទួលបានជាមួយនឹង skin KOS 1បើសិនជាបង្វិលបាន3ប្រអប់ដែរក៏ប៉ុន្តែវាអត់ចូលនៅអញ្ចឹងទេអ្នកទាំងអស់គ្នាលក្ខណៈថាវាចូលនេះ1នេះ1ហើយនេះ1ទៀតគឺយើងមិនទទួលបានជាមួយនឹង skin KOS ទេអញ្ចឹងយើងត្រូវធ្វើការបង្វិលហ្នឹងធ្វើម៉េចឲ្យវាចូល3ប្រឡោះជាប់គ្នាចេះទៅបើយើងទទួលបានជាមួយនឹង skin KOSបើជាបិឆិតចេះក៏អ្នកទាំងអស់គ្នាទទួលបានជាមួយនឹង skin care ដែរឲ្យតែយើងធ្វើការបង្វិលបាន10ដងបាន bingo ហ្នឹងគឺចំនួន3ជាប់គ្នាមិនថាបិឆិតអញ្ចឹងមិនថាបដ ாய் វាមកចេះមិនថាវាមកចេះគឺយើងទទួលបានដូចគ្នាដែរតែកុំឲ្យថាវាច្រឡោះអ្នកទាំងអស់គ្នាឧទាហរណ៍ថាយើងបាននេះ1នេះ1នេះ1គឺយើងអត់ទទួលបានជាមួយនឹង skin care ទេអញ្ចឹងយើងត្រូវធ្វើការ draw វានៅក្នុងហ្នឹងគឺយើងត្រូវការចំណាយអស់ពេជ្រច្រើនដើម្បីទទួលបានជាមួយនឹង skin care ហ្នឹងហើយហើយវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាអូខេអញ្ចឹងយើងជួបគ្នានៅក្នុងវីដេអូក្រោយជុំតទៀតបាយបាយ